បោផាលោកឯក្រុមប្រុសស្រីប្រាថ្នាយកមកតតែងកាយាព្រោះក្លិនសោភាបង្កើតសេរីបោផាពណ៌ស្រស់ជ័យអាដូចជាស្រីកញ្ញាឆាតឆាយរាល់គ្នាគេតែងសរសើរចំពោះរូបបផាកន្លងហាក្នុងសួនច្បារមកចាំត្រៀមត្រាក្រេបយកលំអងការីងគួរចិនចង់ចង់យកមកក្រមជាពួងលំអងចង់យកមកក្រាំជាពួងនំអង